មកស្គាល់តារាស្រីថៃល្បីៗនិងស្រស់ស្អាតទាំង6ឌួងជាមិត្តភក្តិជិតស្និទ្ធនឹងគ្នាបំផុតដែលហ្វេនៗមិនធ្លាប់បានដឹងមកស្គាល់តារាស្រីថៃល្បីៗចំនួន6ឌួងដែលមានរូបសម្រស់ស្រស់ស្អាតមានទេពកោសល្យសម្ដែងជាពិសេសមានភាពល្បីល្បាញយ៉ាងខ្លាំងនៅក្នុងវិស័យសិល្បៈមិនត្រឹមតែប៉ុណ្ណោះតារាថៃទាំង6ឌួងនេះគឺជាមិត្តភក្តិជិតស្និទ្ធនឹងគ្នាបំផុតហើយពួកគេតែងតែផ្ដល់ភាពកក់ក្ដៅឲ្យគ្នានិងទៅណ
ាំណាស់មកហើយហើយអ្នកទាំងពីរតែងតែបង្ហោះរូបនៅក្នុងបណ្ដាញសង្គម Instagram ជាញឹកញាប់ជាមួយគ្នាថែមទៀតផងទី2កញ្ញាគីមីគីមលីនិងកញ្ញាយ៉ាយ៉ាយូរ៉ាសាយ៉ាកញ្ញាគីមលីនិងកញ្ញាយ៉ាយ៉ាក្លាយជាមិត្តនឹងគ្នាបន្ទាប់ពីអ្នកទាំងពីរបានធ្វើការជាមួយគ្នានៅក្នុងកម្មវិធីទូរទស្សន៍មួយចានឹងចុងក្រោយទី3គឺកញ្ញាបេឡារនីនិងកញ្ញាបួណាលីនធីបរីឯកញ្ញាបេឡានិងកញ្ញាបួគឺជាមិត្តរួមត្រនំជាមួយគ្នាហើយពួកគេទាំងពីរក៏ជាមិត្តភក្តិល្អនឹងគ្នាទៀតផងតួយ៉ាងកាលពីឆ្នាំ2017កន្លងទៅអ្នកទាំងពីរបានសម្ដែងនៅក្នុងរឿងភាគមួយជាតួអង្គបងប្អូននឹងគ្នាហើយសម្រាប់ឆ្នាំនេះពួកគេទាំងពីរក៏ធ្វើការជាមួយគ្នាម្ដងទៀតនៅក្នុងរឿងភាគដែលមានចំណងជើងថារយលេម៉ាន់យ៉ាចា៎ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានទី1នេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនេះខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតាក់ទងទៅនឹងអ្នកនាងនុនវរណុចបងអួតរៀងយ៉ាងសលូនស្វាគមន៍អាយុ40ឆ្នាំដោយគេច្រើនតែនិយាយថាអាយុគ្រាន់តែជាតួលេខនារីសម័យថ្មីគេលែងខ្វល់ខ្វាយពីតួលេខនៃអាយុទៀតហើយសំខាន់ឲ្យតែចេះថែរក្សារូបសម្ផស្សទោះវ័យជ្រេដល់40ឬក៏50ឆ្នាំក៏នៅតែស្អាតតាក់ទាញទៅណាមកណាមានកំឡោះកំឡោះចោមរោមមើលព្រាតតួយ៉ាងតារាស្រីថៃដ៏ល្បីឈ្មោះអ្នកនាងនុនវរណុចប្រឡូកក្នុងវិស័យសិល្បៈរាប់ទសវត្សរ៍ហើយចាប់តាំងពីទើបតែពេញវ័យរហូតដល់ពេលនេះគឺនាងមានអាយុ40ឆ្នាំប៉ុន្តែបើងាកទៅមើលរូបសម្ផស្សគឺហាក់នៅក្មេងស្អាតសាច់ឈាមសមរលោងមិនចាស់ទៅណាទាល់តែសោះថ្មីថ្មីនេះដើម្បីស្វាគមន៍អាយុ40ឆ្នាំតារាសម្ដែងស្រីជើងចាស់រូបនេះស្រាប់តែទំលាយរូបថតស្លៀកប៊ីគីនីបង្អួតដងខ្លួនយ៉ាងសិចស៊ីនៅលើបណ្ដាញសង្គម Instagram ផ្លូវការរបស់នាងដោយនាងដាក់ថានោះគឺជារូបថតចុងក្រោយនៃអាយុ39ឆ្នាំត្បិតតែប្រឡូកសិល្បៈយូរឆ្នាំមែនប៉ុន្តែអ្នកនាងនុនវរណុចតែងខ្លួនក៏ដូចជាស្លៀកសម្លៀកបំពាក់សុភាពចិត្តកំររនឹងសំញែងរាងសិចស៊ីបង្អួតផ្នែកមហាជនណាស់តែលើកនេះនាងកំពុងតែធ្វើឲ្យមហាជនលន់មាត់សរសើរទៅលើដងខ្លួនដ៏តូចច្រឡឹងស្បែកសមាត់ខៃដោយក្រមុំទើបតែអាយុខ្ទង់ជាង20ឆ្នាំចា៎ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានខ្លីទី2ដែលតាក់ទងទៅនឹងតារាសម្ដែងស្រីថៃជើងចាស់គឺអ្នកនាងនុនវរណុចនៅពេលនេះគឺបានឈានដល់ទីបញ្ចប់ហើយចា៎នាងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះគឺតាក់ទងទៅនឹងបិចសុភាមិនចេញបទចម្រៀងបនខ្ញុំបិនសំបីតែមួយបទចង់ចេញពីហងមាសឬក៏យ៉ាងណាបិចសុភាជាតារាចម្រៀងឆ្នើមម្នាក់របស់ផលិតកម្មរស្មីហងមាសនោះមិនបានចេញបទចម្រៀងមួយបទណាទេតាក់ទងនឹងរដូវបនខ្ញុំបិនកន្លងទៅថ្មីថ្មីនេះគឺឃើញតែលោកខែមរៈស្រីមុនជាមួយនឹងអតីតតារាហងមាសលោកព្រាបសវត្តប៉ុណ្ណោះពេញមួយភ្ជុំបិណ្ឌឆ្នាំ2020នេះ
ការដែលថ្នាក់ដឹកនាំហងមាសមើលរំលងបិសុភាបែបនេះហើយទើបធ្វើឲ្យមានការលេចឮថាភាគរយកាន់តែខ្ពស់ចំពោះបិសុភាក្នុងការដើរចេញពីហងមាសទៅតាមលោកព្រាបសវត្តនៅផលិតកម្មកាឡាស៊ីនវត្រាអាចនឹងលេចចេញជារូបរាងជាមិនខានឡើយ ក៏ព្រោះតែបិសុភាមិនសប្បាយចិត្តគ្មានបទចម្រៀងចាញ់ខ្ញុំដូចជាគេទោះបីជាយ៉ាងណាក្នុងចំនួនតាមទូរស័ព្ទកាលពីពេលថ្មីៗនេះបិសុភាថានាងគ្មានការអាក់អន់ស្ពន់ចិត្តបន្តិចឡើយចំពោះការមិនបានចេញបទចម្រៀងនៅរដូវបុណ្យភ្ជុំបិណ្ឌឆ្នាំនេះនាងថាថ្នាក់ដឹកនាំហងមាសបានសួរនាងដែរថាមានចង់ចេញបទចម្រៀងភ្ជុំនឹងទេ នាងបានឆ្លើយថាអត់ចង់ចេញទេអញ្ចឹងតើនាងទៅអន់ចិត្តអីដោយគេចេះតែថានោះបិសុភាបន្តថាបើនាងចង់ចេញគឺចេញបានទៅហើយមិនចាំបាច់អន់ចិត្តនៅក្រោយខ្នងទៅអីតែឆ្នាំនេះនាងមិនចង់ចេញបានជាអត់ឃើញបទចម្រៀងថ្មីៗរបស់នាងតាក់ទងនឹងរដូវបុណ្យភ្ជុំបិណ្ឌឆ្នាំនេះ តារាចម្រៀងរូបនេះបន្ថែមថានៅមានបទចម្រៀងសម័យមួយចំនួនទៀតក្នុងដៃដែលនាងបានធ្វើរួចអស់ទៅហើយក៏ប៉ុន្តែមិនទាន់ហ៊ានចេញក៏ព្រោះតែខ្លាចចេញទៅខុសពេលវេលាទើបនាងផ្អឹបទុកសិនដោយសារតែពេលនេះជំងឺកូវីដ-19 នៅមិនទាន់ស្ងប់ស្ងាត់ទេបិសុភាបានបញ្ជាក់ថាប្រញាប់ចេញទៅណាបើគេនៅតែបារម្ភកូវីដអញ្ចឹងចេញទៅខុសសម័យកាលហើយ នាងបានបង្ហើបផងដែរថាបទចម្រៀងដែលនាងត្រៀមចេញនាពេលខាងមុខនេះមានទាំងរ៉េបជាមួយគ្រូភ្លេងលោកមាសសកុនហៅគ្រូអួយផងដែរបិសុភាជាអ្នកចម្រៀងចាស់វស្សារបស់ផលិតកម្មរស្មីហងមាសដែលកិនម្ដងឆ្នាំ2020នេះគឺនាងច្រកនៅត្រនំធំនេះអរយៈពេលជាង15ឆ្នាំហើយបិសុភាតែងតែនិយាយថានាងបានល្បីប៉ុណ្ណេះក៏ជាចំណែកមួយនៃការតោងកលិបរបស់លោកព្រាបសវត្តផងដែរ អំឡុងពេលដែលនាងធ្លាប់ច្រៀងដៃគូជាមួយលោកស្នៃដោយសារតែការសរសើរព្រាបសវត្តពេញមាត់បែបនេះហើយទើបធ្វើឲ្យគេសង្ស័យថាសោភានិងស្ពីបង្វិចទៅតាមលោកព្រាបសវត្តនៅផលិតកម្មកាឡាស៊ីនវត្រាជាក់ជាមិនខានឡើយដើម្បីទៅចាប់ដៃគូគ្នាសារជាថ្មីម្ដងទៀត ក៏ប៉ុន្តែបិសុភាថានាងនៅតែមិនទាន់ដល់ពេលចែកផ្លូវជាមួយហងមាសទេតែនាពេលខាងមុខ មានរឿងអ្វីកើតឡើងគឺគ្មាននរណាម្នាក់ដឹងមុននោះទេនាងថាការប្រឡូកសិល្បៈរបស់នាងមានពេលវេលាកំណត់នាងមិនអាចបន្តច្រៀងរហូតដល់ចាស់កោងខ្នងបាននោះទេសុភាបន្ថែមថាបានត្រៀមចិត្តត្រៀមកាយរួចជាស្រេចទៅហើយនៅក្នុងការទទួលយកប្រសិនបើនាងធ្លាក់ការគ្រប់គ្រងនៅពេលណានោះគឺមានប្អូនៗជាទំពាំងស្នងឫស្សីនិងចាញ់មក បិសុភានិយាយទៀតថាពេលនេះនាងក៏មិនរំពឹងទៅលើអាជីពចម្រៀងទាំងស្រុងដូចមុនដែរព្រោះនាងចេះរកស៊ីនិងមានមុខរបរក្រៅសិល្បៈផងដែរដោយឡែកតទៅនឹងរឿងស្នេហាវិញបិសុភាដែលធ្លាក់ខ្លួនមួយម៉ាយជាង 4 ឆ្នាំទៅហើយនោះនៅតែអះអាងថានាងមិនទាន់មានគម្រោងរៀបការជាលើកទី 2 ជាមួយនឹងប្រុសក្មេងរូបសង្ហាលោកឈឹមសក្តាឡើយ ក៏ប៉ុន្តែនាងថាចំណងស្នេហានេះចាស់ទុំទាំងសងខាងបានដឹងឮអស់ហើយប៉ុន្តែនាងនឹងសង្សារមិនទាន់បានរួមរស់ក្រោមដំបូលតែមួយដូចជាគេសង្ស័យនោះទេគឺដេកផ្ទះរៀងៗខ្លួនចាប់មកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី 3 ដែលតាក់ទងទៅនឹងតារាចម្រៀងស្រីជើងចាស់របស់ផលិតកម្មរស្មីហងមាសគឺនៅនាងពេជ្រសុភានៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយ នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផង ចាក់ខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា